គងកម្មដ្ឋានយើងកុំឲ្យវារបូតយើងបានទៅនៅក្នុងភ្នែកដល់ចេញមកវិញយើងរបូតកម្មដ្ឋានសោចលេងនិយាយច្រើនជួបគ្នារបូតកម្មដ្ឋានបត់កម្មដ្ឋានដល់អញ្ចឹងកម្មដ្ឋានវាបានតែនៅក្នុងភ្នែកចេញមកវិញត្រូវផ្គងអារម្មណ៍កម្មដ្ឋាននឹងដោយសតិនឹងដូចគ្នាឃើញឬដឹងក្លិនដឹងរសផលទៅត្រូវផ្គងដើម្បីឲ្យកម្មដ្ឋានវានៅជាប់នេះសម្រាប់អ្នកដែលបដិបត្តិបានខ្ពស់ទៅដល់អញ្ចឹងចិត្តដែលវាផ្គងដោយកម្មដ្ឋានរហូតអញ្ចឹងកិលេសនិវរណៈនេះមិនងាយជ្រែកចូលបានទេស្រឡាញ់ស្អប់ការរវើរវាយការនិយាយច្រើនអត់ប្រយោជន៍ការគិតរត់រាយអត់ប្រយោជន៍អត់កើតទេកើតតិចកម្មដ្ឋាននឹងពងចប់ដល់យើងចូលភ្នែនទៅវិញទៅលឿនកម្មដ្ឋាននឹងក៏លឿនប្រកបលឿនល្អថៃមិត្តភៈគ្រប់សង្កត់ទេចាណាទោសថៃនិមិត្តភៈថៃមិត្តភៈនេះវាមានទោសច្រើនយ៉ាងវាធ្វើឲ្យខាតបង់ប្រយោជន៍វាធ្វើឲ្យខ្ជិលច្រអូសថាវាមិនបាត់ទេព្រះអង្គឲ្យយើងដើរចង្ក្រមអង្គុយទៅវាខ្លាំងពេលខ្លះថ្ងៃខ្លះយើងរាងកាយវាទន់រាងកាយវាអស់កម្លាំងដល់ហើយអញ្ចឹងងោកចុះងោកឡើងម៉ោងយប់ជ្រៅអីចឹងវាទាញយើងទៅត្រូវដើរចង្ក្រមដើរចង្ក្រមដូរអរិយាបថពេលខ្លះបងឲ្យលុបមុខក៏មានឲ្យមកកន្លែងទីភ្លឺក៏មានថៃនិមិត្តៈគ្រប់ទាំងគាត់នេះសម្រាប់អ្នកដែលចាប់ដើមកម្មដ្ឋានដំបូងប៉ុន្តែបើថាកម្មដ្ឋានយើងចាស់ល្អឬក៏បានមួយចំនួនធំហើយឃុំបានឃុំថៃនិមិត្តៈបានឃុំបាននៅក្នុងភ្នែកហ្នឹងឯងឃុំបាននៅក្នុងភ្នែកទោះវាងើងក់ងក់ក៏ដោយវាទៅដំបូងទេដោយសារសតិយើងវាទន់សតិវាទន់វាងក់ងក់ផ្គងឲ្យបានព្យាយាមហ្វឹកវាឲ្យបានហ្វឹកបានពិបាកដំបូងពិបាកថៃនិមិត្តៈនេះពិបាកប៉ុន្តែបើអ្នកសតិដែលហ្វឹកបានដល់កម្រិតផងគេអ្នកកម្មដ្ឋាននេះគេហ្វឹកបានល្អអត់គ្រប់សង្កត់ទេដល់ម៉ោងដូចថាម៉ោង10គេសម្រាកឬមិន10សម្រាកអញ្ចឹង10ជប់មិន10ជប់គឺដល់ម៉ោងហ្នឹងបានគេសម្រាកបើថាម៉ោង3គេក្រោកអញ្ចឹងម៉ោង3ក្រោកអត់ទៀងម៉ោងអត់អត់អត់ងប់អត់ងប់ហើយនឹងវិធីបន្ថែមទៀតការហូបចុកនឹងកុំឲ្យជ្រុលកុំឲ្យឆ្អែតជ្រុលពេលបដិបត្តិកម្មដ្ឋានឬភោជនេមតញ្ញតាការស្គាល់ប្រមាណភោជនឲ្យល្មមតែហូបច្រើនតែរៀងតឹងពោះហើយវាធ្វើឲ្យងាកងក់អញ្ចឹងលោកមិនឲ្យបរិភោគច្រើនទេមកល្មមមកថាចិត្តឆ្អែតហើយតែដឹងខ្លួនថាចិត្តឆ្អែតហើយអង្គចិត្តឆ្អែតអញ្ចឹងឈប់ហូបទឹកផឹកទឹកចូលទៅល្មមសមរម្យនេះអ្នកកម្មដ្ឋានតែរៀងតែឆ្អែតអង្គុយកម្មដ្ឋានអត់ស្រួលទេវាតឹងពោះវាតឹងដៃតឹងជើងវាធេងធងវាងក់ងក់នេះថៃនិមិត្តរិតាអាហារហើយពេលខ្លះរាងកាយវានឿយហត់ខ្លាំងរាងកាយវាចេញញើសខ្លាំងវាត្រូវក្តៅខ្លាំងធ្វើដំណើរឆ្ងាយរាងកាយវាហេវហត់ពួកនេះវាអស់កម្លាំងខ្លាំងក៏ធ្វើឲ្យយើងទន់ភ្លាងោកងក់ពួកដូចគ្នាដែរចឹងបានយើងត្រូវរក្សាបរិហាររាងកាយពួកនឹងអាហារពួកនឹងអីជាដើមទាំងអស់ហ្នឹងវាជំនួយដល់យើងចូលកម្មដ្ឋានយើងត្រូវដឹងវិធីវាចឹងឯងជួយដល់យើងបដិបត្តិកម្មដ្ឋានគងសតិអញ្ចឹងគងខុសគងត្រូវគួរមិនគួរជាប្រយោជន៍មិនជាប្រយោជន៍នឹងពួកសតកសម្បជញ្ញៈដឹងថាជាប្រយោជន៍ទេមិនជាប្រយោជន៍ទេក្នុងពួកគណៈក្នុងការងារនេះអញ្ចឹងគឺគងបានប៉ុណ្្នឹងពេលខ្លះយើងធ្លាប់ฝึកការសង្កេតនាមរូបមកយើងអាចមើលនាមរូបបន្តិចខណៈហ្នឹងក៏បានដែរដើម្បីផ្គងសតិផ្គងកម្មដ្ឋានមើលរូបមើលនាមខណៈហ្នឹងខណៈមើលខណៈនិយាយគ្នាមួយខណៈហ្នឹងផ្គងមកបន្តិចដើម្បីឲ្យកម្មដ្ឋានហ្នឹងវានៅចំប៉ុន្តែវាមិនបានច្រើនទេហើយក៏ប្រឡែងវាវិញទៅវាអត់ច្បាស់កើតទេព្រោះវាបរិពោធកង្វល់ក្រោមយើងព្យាយាមផ្គងអញ្ចឹងតែលំបាកវាជារឿងលំបាកភិរិយនីតិពួកហ្នឹងវាជាបរិពោធផ្គងអញ្ចឹងតែសល់ពេល ថ្ងៃពេលល្ងាចពេលយប់ឬពេលសម្រាកអីអញ្ចឹងយើងអាចអង្គុយកម្មដ្ឋានកន្លះម៉ោង20នាទីតាមសមគួរឬ1ម៉ោងតាមសមគួរឬ10នាទីអីចឹងទៅមុននឹងសម្រាកពេលវេលាផងយើងឬពេលហូបបាយពេលសម្រាកពេលថ្ងៃហ្នឹងក៏ផ្គងសតិមកវិញគឺព្យាយាមទាញមកវិញពេលដែលហូបបាយព្យាយាមមើលនៅរូបព្យាយាមមើលនៅធាតុតាមគ្រូបាអាចារ្យប្រាប់ក្នុងពេលដាក់បាយទៅប៉ះធ្មេញប៉ះនឹងមាត់ប៉ះនឹងអណ្ដាតវាមានភាពរឹងភាពទន់ភាពក្តៅភាពត្រជាក់មិនយើងព្យាយាមផ្គងវាប៉ុន្តែវាមិនបានដូចនៅក្នុងភ្នែកក្នុងវគ្គកម្មដ្ឋានទេតែនេះយើងផ្គងកុំឲ្យវាអត់សុទ្ធកុំឲ្យវាអត់សុទ្ធក្នុងខណៈហ្នឹងសុទ្ធតែជាកុសលនិវរណៈធម៌ពួកការស្រឡាញ់ស្អប់កប់ទោសអីវាមិនងាយកើតទោះជាកើតក៏ឆាប់រលត់ទៅវិញយើងមានសតិយើងមិនបានសតិនឹងក្នុងកម្មដ្ឋានទេសតិផ្គងបានផ្គងមិនឲ្យធ្លាក់សុទ្ធមិនឲ្យអត់សុទ្ធភេទជាគិរិវៈហ្នឹងវិធីវាបែបនឹងឲ្យបរិសុទ្ធដោយបព្វជិតនោះមិនកើតទេអញ្ចឹងបានថាជីវិតគិរិវៈវាចង្អៀតនឹងការងារនឹងវាបដិពោច្រើនមិនត្រូវវិបដិសារៈអីថាយ៉ាងណាទេយើងព្យាយាមបណ្ណាបានជាបុណ្យជាអានិសង្សបច្ច័យសម្បត្តិនៃការបដិបត្តិធម៌ប៉ុណ្្នឹងហើយមិនបាច់ទៅកង្វល់រហូតដល់ថាអូវាធ្វើអីមិនកើតវិបដិសារៈកើតទុកចោលការងារចោលប្រពន្ធកូនទៀតវាអត់កើតបរិស័យយើងវាស្ថិតក្នុងកាលៈទេសៈនឹងវាអញ្ចឹងតែយើងអ្នកបួសតែហ្មងទៅវាស្រួលវិញឬក៏ចាស់ហើយដូចញាតិញោមចាស់ទៅដល់ពេលធ្វើបុណ្យធ្វើទានបរិបត្តិតែហ្មងទៅហ្នឹងវាស្រាលខ្លួននឹងការពិតហ្នឹងវាអញ្ចឹងសច្ចធម៌ហ្នឹងវាអញ្ចឹងព្រោះស្គាល់វាគួងកម្មដ្ឋានគួងសតិប៉ុណ្្នឹងណាប៉ុណ្្នឹងឯងកណាកណាជាយាមគួងដែលអាចទៅរួចហើយក៏កុំឲ្យវាប្លែកហួសប្រកដីមនុស្សដូចដល់ជួនកាលយើងវាដកជាប់នឹងកម្មដ្ឋានពេកវាទៅជាភ្លេចភាំងភាំងការនិយាយគ្នាការនៅការងារជាមួយគ្នាអីមួយគ្នាក៏វាមិនកើតដែរកណាអញ្ចឹងបានថាគួងមកល្មមមកល្មមក្នុងការងារហ្នឹងធ្វើមកយើងបានប៉ុណ្្នឹងវិនាទីផងយើងវាត្រូវអញ្ចឹងចាំដល់ពេលយើងមកផ្ទះវិញឬវគ្គកម្មដ្ឋានឬក៏ចូលភ្នែនអីចាំយើងទាញវាពេញលេញមកវិញ